សូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នានៅពេលនេះខ្ញុំសូមធ្វើបច្ចុប្បន្នភាពមួយពាក់ព័ន្ធជាមួយនឹងសេចក្តីប្រកាសរបស់អ្នកនាំពាក្យរងនៃក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកគឺលោក Tommy Pickett នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់លោក Tommy Pickett ដែលចេញនៅថ្ងៃប្រហ័សទី25ខែធ្នូឆ្នាំ2025នេះបានបញ្ជាក់ឲ្យដឹងថាលោករដ្ឋមន្ត្រីក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកលោក Marco Rubio បានសន្ទនាគ្នាជាមួយនឹងនាយករដ្ឋមន្ត្រីកម្ពុជាគឺលោកហ៊ុនម៉ាណែតដើម្បីសម្ដែងនៅការព្រួយបារម្ភរបស់សហរដ្ឋអាមេរិកអំពីអំពើហិង្សាដែលនៅតែបន្តកើតមានឡើងរវាងប្រទេសកម្ពុជាហើយនិងប្រទេសថៃនៅក្នុងពេលសន្ទនាគ្នានោះគឺលោករដ្ឋមន្ត្រី Rubio បានបញ្ជាក់ឡើងវិញនៅគោលបំណងសេចក្តីប៉ងប្រាថ្នារបស់លោកប្រធានាធិបតី Donald Trump ចង់ឲ្យមានសន្តិភាពហើយនិងសេចក្តីត្រូវការឲ្យអនុវត្តឲ្យបានពេញលេញនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពួរអ្នកនាំពាក្យរបស់ក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកបានបន្ថែមទៀតថានៅក្នុងការសន្ទនាគ្នានោះគឺលោករដ្ឋមន្ត្រី Rubio ក៏បានបញ្ជាក់បន្ថែមជាថ្មីផងដែរនៅការត្រៀមរៀបចំខ្លួនរបស់សហរដ្ឋអាមេរិកនៅក្នុងការសម្របសម្រួលឲ្យមានការពិភាក្សាគ្នាដើម្បីធានាឲ្យបានសន្តិភាពនិងស្ថិរភាពរវាងកម្ពុជានិងប្រទេសថៃដោយឡែកនៅក្នុងសារដែលបង្ហោះតាមបណ្ដាញសង្គម Facebook របស់លោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាលោកបានបញ្ជាក់ថានាយប់ថ្ងៃទី25ធ្នូឆ្នាំ2025លោកក៏បានពិភាក្សាតាមទូរស័ព្ទជាមួយនឹងលោក Marco Rubio រដ្ឋមន្ត្រីនៃក្រសួងការបរទេសសហរដ្ឋអាមេរិកដែរដូច្នេះបានន័យថាភាគីកម្ពុជាក៏បានបញ្ជាក់ថាការសន្ទនាតាមទូរស័ព្ទនេះពិតជាកើតមានឡើងហើយលោកហ៊ុនម៉ាណែតបានបញ្ជាក់ថាការពិភាក្សាគ្នានេះគឺអំពីការវិវត្តសភាពការតាមបណ្ដោយព្រំដែនកម្ពុជាថៃក្នុងគោលបំណងជំរុញឲ្យមានបទជបាញ់ឲ្យបានឆាប់រហ័សនឹងការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពដើម្បីស្វែងរកសន្តិភាពយូរអង្វែងសម្រាប់កម្ពុជានិងថៃដូច្នេះកម្ពុជាបង្ហាញនៅចេតនាចង់បានបទជបាញ់គ្នាឲ្យបានឆាប់រហ័សហើយលោកហ៊ុនម៉ាណែតបានបញ្ជាក់ថានៅក្នុងអំឡុងពេលនៃការសន្ទនាគ្នាតាមទូរស័ព្ទនោះគឺលោក Rubio បានគូបញ្ជាក់ចំហយ៉ាងច្បាស់លាស់ថាសហរដ្ឋអាមេរិកចង់ឃើញសន្តិភាពស្ថិតស្ថេររវាងកម្ពុជានិងថៃនិងខិតខំជំរុញឲ្យមានបទជបាញ់ឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបាទនេះគឺជាអ្វីដែលលោកហ៊ុនម៉ាណែតបានបញ្ជាក់ហើយនៅទីបញ្ចប់នៃសារដែលលោកបានបញ្ជាក់នោះលោកបានថ្លែងថាលោកបានបញ្ជាក់ជាថ្មីអំពីការប្រកាន់ខ្ជាប់យ៉ាងម៉ឺងម៉ាត់របស់កម្ពុជាក្នុងការអនុវត្តតាមស្មារតីសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពួរហើយកម្ពុជាសង្ឃឹមថាភាគីទាំងពីរនឹងបន្តធ្វើការជាមួយគ្នាស្របតាមកិច្ចព្រមព្រៀងដែលមានបាទនេះគឺជាសាររបស់លោកហ៊ុនម៉ាណែតហើយមុននេះខ្ញុំបានជម្រាបអំពីសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកហើយព័ត៌មាននេះក៏ត្រូវបានសារព័ត៌មាន Bloomberg យកមកចុះផ្សាយផងដែរហើយនៅក្នុងរឿងទី1នេះដែរនេះគឺជារឿងមួយដែលបាទប្រតិកម្មពីខាងក្រសួងការបរទេសរបស់ឥណ្ឌាដែលចេញកាលពីថ្ងៃម្សិលមិញគឺតាក់ទងជាមួយនឹងការដែលទាហានថៃរុញបំផ្លាញរូបបដិមាព្រះវិស្ណុហើយមានការថតហើយផ្សាយដូច្នេះគឺមានប្រតិកម្មខ្លាំងខាងឥណ្ឌាគាត់ខឹងណាស់គាត់ថាជាការមួយប៉ះពាល់ជាការមួយប្រមាថទៅដល់ជំនឿរបស់ប្រជាពលរដ្ឋដែលនៅក្នុងតំបន់នោះគឺមានការគោរពព្រហ្មញ្ញសាសនាច្រើនហ្នឹងគឺធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តផ្លូវអារម្មណ៍របស់គេហ្នឹងហើយនេះជាការប្រមាថមាក់ងាយសម្រាប់ណាហើយគាត់ខាងក្រសួងហ្នឹងគឺចាត់ទុកថាចំនួនបាទព្រំដែនរវាងកម្ពុជានិងថៃហ្នឹងគឺបាទជារឿងមួយដែលមិនគួរណាទៅប៉ះពាល់ទៅលើខាងរូបសំណាកសាសនាអីចឹងទេបាទហើយដោយឡែកនៅខាងភាគីថៃវិញដោយសារតែមានប្រតិកម្មពីឥណ្ឌាអញ្ចឹងបាទហើយនៅថ្ងៃនេះខាងកម្ពុជាក៏មានប្រតិកម្មដែរណាក៏បានឆ្លើយតបដែរតាមរយៈអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាគឺលោកប៉ែនបណ្ណាក៏បាននិយាយអំពីការប៉ះពាល់ការបំផ្លិចបំផ្លាញនេះដែរដល់អញ្ចឹងទៅថៃក៏គាត់ខំបញ្យល់ទៅវិញបាទបញ្យល់ទៅវិញច្រើនចំណុចខ្ញុំមិនអានទាំងស្រុងទេគឺគាត់បញ្យល់ថា
ទីមួយគឺរូបនឹងសាងសង់ចូលដីដែលមានចំនួនគ្នាបើកាលណាទុករូបនឹងទៅវាជាសញ្ញាដែលកម្ពុជាជាទឹកដីរបស់កម្ពុជាបាទហើយទីពីរនោះថារូបនឹងគឺមិនមែនជារូបដែលមានអីមួយទមុនមានអីណាទេគឺគ្រាន់តែជារូបតំណាងរូបលំអគាត់ថារូបលំអទៅវិញទេបាទរូបលំអទៅវិញទេដែលនេះនឹងឲ្យគាត់ថាសោកស្ដាយដែលប៉ះពាល់ទៅដល់អារម្មណ៍អ្នកដែលកាន់សាសនាអ្នកដែលមានជំនឿជាដើមនឹងដែលធ្វើឲ្យប៉ះពាល់អារម្មណ៍ចឹងគាត់ប្រាប់ថា Thailand express sincere regret for any misunderstanding or discomfort caused by the circulation of images showing the removal បាទគឺបានន័យថាគាត់សោកស្ដាយណាគាត់សោកស្ដាយតែយ៉ាងខ្លាំងដែរបាទដែលការប៉ះពាល់នៅការចែកចាយរូបភាពនោះធ្វើឲ្យមានប៉ះពាល់ទៅដល់អារម្មណ៍អញ្ចឹងបាទនឹងគឺជាអ្វីដែលខាងផ្លូវការរបស់ថៃបានសរសេរណានៅក្នុងលិខិតនេះឆ្លើយតបដែរក៏ប៉ុន្តែប្រតិកម្មពីលោកអនុทิនវិញនាយករដ្ឋមន្ត្រីវិញបាទឆ្លើយផ្សេងទៅវិញទៅបាទអញ្ចឹងគឺអនុทิនគាត់ថារូបសំណាកដែលបំផ្លាញនឹងវាមិនអាចអីមកប្រៀបធៀបជាមួយនឹងដៃជើងទាហានរបស់គេបានទេដែលបានបាត់បង់នោះទេគឺគ្មានអ្វីអាចប្រៀបបានជាមួយនឹងកម្រិតនឹងបានឡើយបាទគឺកុំមកយកអារឿងចឹងមកប្រៀបធៀបនោះឃើញទេដូច្នេះអ្នកអាចនឹងចោទសួរអំពីភាពស្មោះត្រង់របស់ថៃ Thailand always talks about sincerity in bringing peace to the region, to Cambodia, to Thailand. But this incident has proven that Thailand is not sincere in its fights to get what you call peaceful resolution between the two countries. Cái nhất bạn này thà you have to question the short zoom be Thai's sincerity ភាពស្មោះត្រង់របស់ថៃនៅក្នុងការចង់បានសន្តិភាពនឹងតែយ៉ាងម៉េច Is Thai really sincere in its pursuit for peace or just a fake pretext to invade another country បាទវារឿងវានៅត្រង់ហ្នឹងទេតើថៃគាត់ស្មោះត្រង់ឬក៏មិនស្មោះត្រង់បាទអញ្ចឹងគឺយើងឃើញ official statement សេចក្តីថ្លែងការណ៍ជាផ្លូវការនិយាយផ្សេងPrime Minister និយាយផ្សឹង Did they talk to each other before issuing the statement ឬក៏ a statement is just a cover that to cover up what their real intention is អាហ្នឹងគឺរឿងមួយនោះទៀតអញ្ចឹងប្រិមិត្តដែលចង់ដឹងគឺដឹងអញ្ចឹងបាទនេះខ្ញុំលាយអង់គ្លេសមួយដើម្បីឲ្យប្រិមិត្តយកទៅធ្វើ comment តបទៅវិញទៅបើពេលដែលឃើញរូបភាពបែបហ្នឹងឃើញទេអញ្ចឹងបានយើងឃើញ3រឿង2រឿង3ប្រតិកម្មហ្នឹងប្រតិកម្មទី1គឺអ្នកដែលធ្វើប្រតិកម្មដើម្បីសុំសន្តិភាពទ្រង់ទីតូចទៅបានគេដេញពីកន្លែងមួយទៅកន្លែងមួយទម្រាំអាចនឹងធ្វើបានទី2នៅពេលដែលឥណ្ឌាប្រតិកម្មមួយរឿងបំផ្លាញរូបព្រះវិស្ណុបាទក្រសួងខាងឥណ្ឌាខាងផ្លូវការនោះរបស់រដ្ឋាភិបាលថៃគាត់សំទោសដែលសោកស្ដាយមិនសំទោសពាក្យសំទោសនៃខុសគ្នាដែរគាត់សោកស្ដាយដែលរឿងនឹងកើតឡើងតាមរយៈការចែករូបភាពនឹងហើយគឺនិយាយបញ្យល់ថារឿងនោះវាគ្មានសារៈសំខាន់ហើយខាងផ្នែកភូមិសាស្ត្រនេះទេប៉ុន្តែគាត់សោកស្ដាយដែលរឿងនឹងកើតឡើងអញ្ចឹងតែដល់ពេលនាយករដ្ឋមន្ត្រីថៃវិញអត់ប្រយោជន៍ទេអានោះមិនអាចមកប្រៀបធៀបជាមួយដៃជើងនេះវិញបើអញ្ចឹងដូច្នេះយើងអាចដឹងថាប្រទេសថៃដែលតែងតែតាំងខ្លួនជាអ្នកគោរពពុទ្ធសាសនាគ្រប់សាសនាដទៃហ្នឹងតើខិតពិតជាអញ្ចឹងមែនអត់បាទពីព្រោះអីរូបសំណាកអីក៏ដោយយើងមិនបាច់និយាយពីរឿងសាសនាអីឲ្យបានវែងឆ្ងាយទេបាទធ្វើថ្មីក៏ដោយអីក៏ដោយការដែលរៀបដាក់ហ្នឹងគឺក្បួនគេទៅតែមានការសម្ពោធបញ្ចុះគុំបញ្ចុះអីបាទនៅក្នុងហ្នឹងផងដែរដើម្បីឲ្យរូបភាពហ្នឹងវាមានលក្ខណៈបាទគេហៅថាស័ក្តិសិទ្ធិឬក៏មានពលឹងវិញ្ញាណអីមកកាន់បើដូច្នេះការបំផ្លាញរូបបែបសាសនាបែបមួយចេះមិនមែនជារឿងមួយដែលទៅធ្វើងាយៗទេបាទអ្នកណាដែលមានជំនឿទៅលើសាសនាណាមួយគាត់ដឹងអំពីរឿងហ្នឹងហើយបាទកាលណាគាត់ស៊ីម៉ងមួយគឺស៊ីម៉ងដូច្នេះចាប់បានន័យថាសម្រាប់កម្ពុជាការធ្វើហ្នឹងគឺមុននឹងយើងសម្ពោធឲ្យប្រើនោះមានការសម្ពោធពិធីអីច្រើនប៉ុន្តែថៃគាត់ចាត់ទុកថានឹងគ្រាន់តែជារូបលម្អដោយដាក់តាំងផ្ទះដាក់អីនឹងអត់មានប្រយោជន៍ទេបាទអាហ្នឹងគឺ
គាត់ថាជាសេចក្តីថ្លែងការណ៍មួយនេះយើងចាត់ទុកថាជាការមួយបង្ហាញនៅការប្រមាថទៅលើសាសនានិងជំនឿរបស់ពលរដ្ឋដទៃទៀតដែលធ្វើឡើងដោយថ្នាក់ដឹកនាំរបស់ថៃហ្នឹងបាទ shallow pretty shallow មានន័យថារាក់កាផែលហ្មងបាទអញ្ចឹងព័ត៌មានទី1នេះខ្ញុំសូមបញ្ចប់ប្រតិកម្មប៉ុណ្ណឹងអញ្ចឹងចូលដល់ព័ត៌មានទី2នេះគឺជាសេចក្តីរាយការណ៍របស់សារព័ត៌មាន Anadolu បាទដែលនៅប្រទេសទូគីបាទគាត់ធ្វើបច្ចុប្បន្នភាពផ្អែកទៅលើសេចក្តីរាយការណ៍នានានៅក្នុងប្រទេសថៃនិងប្រទេសកម្ពុជាហើយនឹងការលើកឡើងរបស់មន្ត្រីនៃប្រទេសទាំងពីរបើតាមកាសែត Anadolu នេះគាត់បាននិយាយថាចំនួនអ្នកស្លាប់ដែលកើតឡើងដោយសារការប៉ះទង្គិចគ្នាតាមព្រំដែនរវាងប្រទេសកម្ពុជាហើយនិងប្រទេសថៃឥឡូវនេះឡើងទៅដល់96នាក់ហើយនៅថ្ងៃប្រហោះនេះគឺជាថ្ងៃទី18នៃការចំនួនគ្នានៅតាមព្រំដែនរវាងប្រទេសទាំងពីរសារព័ត៌មាននេះបានដកស្រង់ប្រភពរបស់ក្រសួងការពារជាតិរបស់កម្ពុជាដែលបានថ្លែងឲ្យដឹងថាទាហានថៃបានវាយប្រហារបាទដោយបាញ់កំភ្លើងផ្លោងនៅក្នុងភូមិដែលនៅក្នុងខេត្តបន្ទាយមានជ័យនៅតាំងពីព្រឹកព្រលឹមថ្ងៃប្រហោះហើយបានបណ្ដាលឲ្យមានការស្លាប់ជនស៊ីវិលរបស់កម្ពុជាមួយរូបនេះបើយោងទៅតាមការផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន AKP របស់រដ្ឋាភិបាលកម្ពុជាហើយសភារបស់កម្ពុជាវិញក៏បានចេញនៅសេចក្តីកោតទោសបាទផងដែរដែលហៅនៅទង្វើរបស់ថៃនេះថាជាការចូលឈ្លានពានអមនុស្សធម៌និងយ៉ាងឃោរឃៅបាទនេះបើយោងតាមទីភ្នាក់ងារសារព័ត៌មានរបស់កម្ពុជាបានរាយការណ៍ដោយឡែកទាហានថៃវិញក៏បាននិយាយផងដែរថាគឺកម្ពុជាបានបាញ់កាភ្លើងផ្លោងប្រភេទ BM21 ហ្នឹងចូលទៅក្នុងភូមិមួយដែរដែលនៅក្នុងខេត្តស៊ីសាកេតបាទស៊ីសាកេតសំទោសនៅក្នុងខេត្តស្រះកែវដែលបណ្ដាលឲ្យមានការខូចខាតទៅលើអគារស៊ីវិលផងដែរនេះបើយោងតាមសេចក្តីរាយការណ៍របស់កាសែត The Nation របស់ថៃអាជ្ញាធរថៃបាននិយាយថាគឺមានទាហានថៃចំនួន23នាក់ហើយនឹងជនស៊ីវិលម្នាក់ទៅបានសម្លាប់នៅក្នុងការវាយប្រហារគឺដោយបានធ្វើឲ្យជនស៊ីវិលនៅក្នុងប្រទេសថៃស្លាប់សរុបគឺមានចំនួន41នាក់បាទនេះជាផលប៉ះពាល់នៃការប៉ះទង្គិចគ្នានេះដែលឡែកនៅខាងប្រទេសកម្ពុជាវិញគឺក្រសួងមហាផ្ទៃរបស់កម្ពុជាបានឲ្យដឹងថារហូតមកដល់ពេលនេះគឺមានជនស៊ីវិលរបស់កម្ពុជាចំនួន31នាក់ហើយទៅបានសម្លាប់ហើយមានប្រជាពលរដ្ឋទាំងពីរប្រទេសនេះគឺជិត1លាននាក់ដែលបានផ្លាស់ទីលំនៅភៀសសឹកចេញពីទីលំនៅចាប់តាំងតែពីការប៉ះទង្គិចគ្នាបានចាប់ផ្ដើមកាលពីថ្ងៃទី8ខែធ្នូក្រសួងមហាផ្ទៃរបស់កម្ពុជាវិញបានថ្លែងឲ្យដឹងថាគឺនៅភាគីកម្ពុជាមានពលរដ្ឋជិត610,000នាក់ដែលបានភៀសសឹកចេញពីលំនៅឋានរបស់ខ្លួនក្រោយពីការមានការប៉ះទង្គិចគ្នានេះបើយោងតាមការផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP បាទហើយបច្ចុប្បន្នវិញនៅក្នុងប្រទេសថៃវិញគឺមានតែជាង 150,000 នាក់ទេបាទដែលបានភៀសសឹកចេញនេះបើយោងតាមក្រសួងការបរទេសនិងក្រសួងការពារជាតិរបស់ថៃនៅក្នុងខណៈពេលនោះដែរបាទគឺកាលពីពេលមុនទាហានថៃបាននិយាយថាមានពលរដ្ឋប្រមាណជា40,000 នាក់បាទបានភៀសសឹកចេញបាទប៉ុន្តែឥឡូវនេះតួលេខនេះគឺនៅសល់តែ 15,000 នោះមិនដឹងជាគាត់ត្រឡប់ទៅវិញឬក៏តួលេខពីដំបូងគាត់បំផោងតួលេខណាបាទអញ្ចឹងគឺសារព័ត៌មានគាត់មិនបញ្ជាក់គាត់គ្រាន់តែនិយាយថាបច្ចុប្បន្ននេះទាំងក្រសួងការបរទេសនិងក្រសួងការពារជាតិរបស់ថៃថាមានជនភៀសសឹកនោះចំនួន 15,000 នាក់បាទការចរចារវាងយោធាទាំងពីរកម្ពុជានិងថៃគឺបន្តបន្ថែមទៀតហើយនៅក្នុងសប្តាហ៍នេះដោយការជួបចរចានោះគឺទៅថ្ងៃនេះគឺថ្ងៃទី2ទៅហើយដែលបានចាប់ផ្ដើមតាំងពីថ្ងៃម្សិលមិញណានៅក្នុងខេត្តចន្ទបុរីនេះបើយោងតាមសារព័ត៌មានដែលខាងភាគីថៃបានរាយការណ៍ហើយប្រទេសទាំងពីរនឹងរៀបចំនៅកិច្ចប្រជុំគណៈកម្មាធិការព្រំដែនទូទៅដែលមានការចូលរួមពីរដ្ឋមន្ត្រីនៃក្រសួងការពារជាតិរបស់ប្រទេសទាំងពីរនៅថ្ងៃសៅរ៍បើចឹងបានន័យថាអ្នកនៅកម្ពុជានឹងអត់មានទេ Christmas អត់មានទេការត្រៀមសម្រាប់ឆ្នាំថ្មីហ្នឹងគឺ
và choប្រវល់រហូតធ្វើការងារនឹងបាទចឹងបានយើងដឹងថាពេលខ្លះការងារវាតម្រូវឲ្យអញ្ចឹងបាទហើយបើសិនបើការចរចានោះមិនបានសម្រេចជាលទ្ធផលអ្វីទៅលើក្រុមបច្ចេកទេសទេគឺបាទបាងកកទីក្រុងបាងកកបាននិយាយថាគឺទីក្រុងបាងកកនឹងមិនចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងណាមួយឡើយអញ្ចឹងបានន័យថាវាអាស្រ័យទៅលើក្រុមបច្ចេកទេសការងារថ្នាក់មន្ត្រីបច្ចេកទេសនេះពិភាក្សាគ្នានេះបើយកតាមសេចក្តីរាយការណ៍របស់សារព័ត៌មាន Anadolu បាទចឹងបានន័យថាការចរចានៅកំពុងតែដំណើរការនៅឡើយហើយព័ត៌មានទី3នេះបាទព័ត៌មានទី3នេះសូមផ្ដោតទៅលើមុំនៃការជួបចរចានឹងរវាងមន្ត្រីការពារជាតិនៃប្រទេសទាំងពីរបើយោងតាមសេចក្តីរាយការណ៍នានាខ្ញុំសូមដកស្រង់ដំបូងនេះគឺខាងពីក្រសួងការពារជាតិរបស់កម្ពុជាគឺអ្នកស្រីឧត្តមសេនីយ៍ឯកម៉ាលីសុជាតាដែលជាអ្នកនាំពាក្យរបស់ក្រសួងការពារជាតិរបស់កម្ពុជានោះបានបញ្ជាក់តាម Facebook របស់ខាងក្រសួងឲ្យដឹងថាថ្ងៃទី25ធ្នូនេះគឺជាថ្ងៃទី2នៃកិច្ចប្រជុំក្រុមលេខាធិការគណៈកម្មាធិការព្រំដែនទូតកម្ពុជាថៃគឺការប្រជុំនេះចាប់ផ្ដើមតាំងពីម៉ោង 9:05 នាទីព្រឹកបាននៅច្រកអន្តរជាតិព្រំផាក់តាតខេត្តបៃលិនប្រទេសកម្ពុជាទល់នឹងខេត្តចន្ទបុរីប្រទេសថៃបាទហើយកិច្ចប្រជុំថ្ងៃទី2ហ្នឹងគឺបន្តពិភាក្សាគ្នាបន្ថែមទៀតដើម្បីជំរុញឲ្យមានការបញ្ឈប់អរិភាពនិងស្វែងរកនៅដំណោះស្រាយដើម្បីឲ្យមានស្ថិរភាពឡើងវិញរវាងប្រទេសទាំងពីរក៏ដូចជាការវិលត្រឡប់ទៅរកប្រក្រតីភាពឡើងវិញបាទនេះគឺជាការបញ្ជាក់របស់ក្រសួងហើយក្រសួងក៏បាននិយាយដែរថាគឺនៅថ្ងៃទី27ធ្នូបាទគឺមានការជួបរវាងក្រុមខាងមេដឹកនាំនៃក្រសួងទាំងពីរផងដែរបាទហើយទន្ទឹមនឹងនោះគឺប្រិមិត្តខ្ញុំបានបង្ហោះហើយគឺមានសេចក្តីរាយការណ៍ថាទាហានថៃនឹងបានជន់មីនបាទជន់មីនម្នាក់ទៀតហើយនៅថ្ងៃនេះគឺនៅពេលដែលក្រុមការងារនឹងកំពុងតែជួបប្រជុំនឹងគឺតាមសារព័ត៌មានរបស់ថៃឲ្យដឹងថាគឺមានទាហានរបស់ថៃមួយរូបជន់មីននៅកាលពីម៉ោង2រសៀលបាទ2រសៀលនៅម្ដុំភូមិសាស្ត្រប្រាសាទតាកបីហើយមិនត្រឹមតែទទួលស្គាល់ឬក៏យ៉ាងម៉េចទេប៉ុន្តែថៃថែមទាំងចោទថានេះគឺជាការលោភចូលទៅដាក់មីនដោយទាហានរបស់កម្ពុជាចូលទៅក្នុងដាក់ហ្នឹងជន់បានជាទាហានគាត់មកជន់មីនកន្លែងហ្នឹងទៀតបាទអញ្ចឹងគឺជារឿងមួយដែលខាងភាគីថៃតែងតែកើតមានឡើងនេះជាករណីទី9ហើយនៃការដើរជន់មីនអញ្ចឹងបានន័យថាឲ្យតែវាជួបចរចាគ្នាបាទគឺជន់មីនបាទជន់មីនតែជន់មីនទីករណីទី9ហើយបាទកាលពីរៀបទៅកូរ៉ាឡាំពួរនោះជន់មីនភាសាឥឡូវនេះមកជន់មីនភាសាទៀតហើយកំពុងតែចរចាគ្នាបាទក្នុងខណៈពេលដែរការប្រយុទ្ធគ្នានៅតាមបណ្ដោយព្រំដែននៃប្រទេសទាំងពីរនេះគឺនៅតែបន្តនៅឡើយទេមិនមែនការប្រយុទ្ធគ្នាចប់ទេបើតាមអ្នកស្រីអ្នកនាំពាក្យហ្នឹងគឺបានបញ្ជាក់ឲ្យដឹងនៅក្នុងទំព័រ Facebook របស់ក្រសួងហ្នឹងឲ្យដឹងថាការប្រយុទ្ធគ្នាហ្នឹងនៅក្នុងភូមិសាស្ត្រជាច្រើនគឺចាប់ផ្ដើមតាំងពីព្រឹកព្រលឹមបាទគឺថៃមានផ្លោងមានទម្លាក់ក្របបែកកំភ្លើងធំកំភ្លើងអីហ្នឹងវាប្រហារនៅច្រកជាច្រើនអញ្ចឹងខ្ញុំសូមមិនចូលលំអិតទៅដល់កន្លែងហ្នឹងទេប្រិយមិត្តអាចទៅមើលដោយខ្លួនឯងបានណាមើលដោយខ្លួនឯងបានគឺតាក់ទងជាមួយនឹងការជួបចរចាហើយនឹងស្ថានភាពនៅសមរភូមិកើតមានឡើងនេះបាទអញ្ចឹងគឺលំមនឹងឲ្យគេបានយល់ដឹងផងដែរថាហេតុអ្វីបានជាបាទសំណួរតែទៅសួរបាទឲ្យតែមានរឿងជួបប្រជុំគ្នាគឺពួកនឹងជន់មានបាទហើយខ្ញុំថាជៀសវាងមិនចង់និយាយទេគឺប្រិមិត្តបើចូលទៅក្រសួងការពារជាតិរបស់កម្ពុជាឃើញមានការដាក់ថាការប្រយុទ្ធនៅតំបន់នេះព្រៃច័ន្ទបឹងតគួនបាទជោគជ័យបៃលិនអីសំទោសបៃលិនព្រះវិហារហើយនឹងជាដើមនោះគឺនៅសមរភូមិប្រហែលថ្ងៃនៅកន្លែងហ្នឹងបាទហើយនៅប្រាសាទតាកបីប្រាសាទតាមនអីហ្នឹងតែដល់ពេលអញ្ចឹងប្រិមិត្តអាចវិយតម្លៃបានខ្ញុំដឹងខ្ញុំមានការប្រាប់មកពីខាងសមរភូមិខ្ញុំដឹងតែរឿងវិស្ថានភាពយ៉ាងម៉េចប៉ុន្តែខ្ញុំមិននិយាយឲ្យដឹងទេបាទប៉ុន្តែប្រិមិត្តដែលចូលចិត្តជឿថៃហ្នឹងគឺមានឆ្ងល់ទេបាទគឺប្រយុទ្ធបើប្រហែលថ្ងៃហ្នឹងបើសិនជាថៃគាត់កាន់កាប់បានច្រើនមែនគឺមិនក៏នៅមានប្រយុទ្ធនៅមកផ្លោងចូលកន្លែងហ្នឹងដដែលបាទឥឡូវខ្ញុំបង្ហើបបន្តិចចុះ
ខ្ញុំមិនបកក៏បានដែរគឺនិយាយរួមខ្ញុំអាចនិយាយបានថាស្ថានភាពនៅសមរភូមិវារុញគ្នាទៅវិញទៅមកអត់មានកន្លែងណាមួយដែលនៅថេមកន្លែងនេះទេបាទអញ្ចឹងគឺម្នាក់ដែលខ្ញុំអាចនិយាយបានទៅប៉ុណ្ណេះថាម្នាក់បាទប្រយ័ត្នគ្នាទៅវិញទៅមកឧទាហរណ៍បើសិនជាតំបន់ហ្នឹងទៅឈរជើងនៅពេលបច្ចុប្បន្ននេះបាទគ្រោះថ្នាក់គេអត់ទៅទេបាទគេត្រូវនៅឈរកន្លែងណាមួយដែលមានសុវត្ថិភាពបាទពីព្រោះបើកាលណាទៅឈរកន្លែងណាមួយហ្នឹងវាដូចជាគេហៅថា expose ឲ្យគេឃើញច្បាស់អញ្ចឹងគេបតក់ទៅចំហើយបាទអញ្ចឹងម្នាក់ហ្នឹងឧទាហរណ៍ដូចបើភ្នំវិញគេទៅនៅមួយចំហៀងភ្នំម្នាក់ដើម្បីទប់កន្លែងហ្នឹងការពារកន្លែងហ្នឹងតំបន់ណាដែលគេអាចទៅបានហ្នឹងបាទអញ្ចឹងហើយបានជាលឺសូររបាយការណ៍វានៅដដែលប្លង់ទៅប្លង់មកបាទប៉ុន្តែពេលខ្លះគាត់ថាគាត់ស្ងប់ចឹងឡើងទៅមួយផ្លែថតរូបមួយរត់ចុះវិញទៅហើយគាត់បែកបានអាហ្នឹងជារឿងរបស់គាត់ផ្សាយខាងភាគីថៃទេហើយមានអ្នកដែលយកផ្សាយតាមហ្នឹងក៏ផ្សាយទៅវិញចឹងបានពេលខ្លះអ្នកដែលគេដឹងរឿងហ្នឹងហើយនឹងមិនទៅដល់សមរភូមិអ្នកគេដឹងរឿងហ្នឹងគឺអ្នកដែលយកផ្សាយតាមហ្នឹងគឺគេដឹងថាគាត់អត់យល់ពីស្ថានភាពសមរភូមិហើយបាទហើយទំរំអ្នកគេដឹងរឿងមែនតើគេអាចនឹងគេសាយបន្ថែមទៀតណាបាទអញ្ចឹងប្រយ័ត្នមែនតើបាទប្រយ័ត្នមែនតើដល់រាប់ណាការប្រយុទ្ធគ្នាមិនទាន់បានចប់ទេការព្រមព្រៀងជប់បាញ់គ្នាហើយអ្នកណាឈរជើងនៅណានឹងបានយើងអាចថាជាទីតាំងដែលកើតឡើងក្រោយពីមានការប្រយុទ្ធហើយផ្ទៀងផ្ទាត់គ្នាទៅបាទប៉ុន្តែពេលនេះគឺទៅវិញទៅមកប្រទៀងគ្នាទេបាទអញ្ចឹងហើយបានជាហ្នឹងខ្ញុំឲ្យប្រិមិត្តទៅមើលរបស់ក្រសួងការពារជាតិហ្នឹងគឺអ្វីដែលនិយាយហ្នឹងគឺប្រហែលថ្ងៃដូចតែគ្នាដដែលទៅខាងនេះទៅខាងនោះផ្លោងទៅដាក់នៅវិញទៅមកបាទអញ្ចឹងហើយបានកម្ពុជាក៏ថាគាត់នៅបន្តឈរជើងយ៉ាងរឹងមាំនៅទីតាំងដែលកម្ពុជាមានអធិបតេយ្យភាពនឹងបាទហើយគាត់ថាឲ្យថៃនឹងគឺបញ្ឈប់ការឈ្លានពាននឹងមកតំបន់នឹងឲ្យឆ្មក់ចូលកន្លែងនឹងជាដើមបាទអញ្ចឹងនេះជាព័ត៌មានទី3អញ្ចឹងសូមអរគុណប្រិមិត្តច្រើនដែលបានចូលមកស្ដាប់ការចែករំលែកព័ត៌មានរបស់ខ្ញុំ